បងប្អូនទាំងអស់គ្នាតាមរយៈវីដេអូដែលខ្ញុំបានបង្ហាញអំពីការធ្វើជ្រក់ត្រកួនឆ្ងាញ់ដើម្បីញ៉ាំជាមួយនឹងងៀតគោងៀតក្របីថ្ងៃមុនណាឃើញមានបងប្អូនគាត់ចាប់អារម្មណ៍ច្រើនមែនទែនអំពីតម្លៃងៀតថាតើខ្ញុំលក់តម្លៃប៉ុន្មានហើយមានការបន្ថែមជូនអីគេខ្លះសម្រាប់នៅខេត្តទិញបានអត់មុននឹងការជម្រាបជូនលម្អិតខ្ញុំក៏សូមបង្ហាញជូនបងប្អូនបន្តិចតទៅនឹងគុណភាពនិងដំណើរការនៃការធ្វើងៀតរបស់ខ្ញុំសម្រាប់ការធ្វើងៀតនៅខាងស្រុកស្រែរបស់យើងមិនថាងៀតគោឬក៏ងៀតក្របីទេគឺយើងជ្រើសយកសុទ្ធសឹងតែជាប្រភេទសាច់ល្អសាច់ក្នុងស្រុកជ្រើសយកតែផ្នែកលេខ1អត់មានខ្លាញ់អត់មានសរសៃសាច់ស្រស់ទិញថ្មីថ្មីយកមកធ្វើភ្លាមភ្លាមតែម្ដងមិនមានន័យថាសាច់ដែលសល់ពីការលក់ឲ្យបានយកទៅធ្វើងៀតទេអត់ទេធ្វើសម្រាប់ធ្វើងៀតផ្សេងសម្រាប់ទិញយកមកលក់ផ្សេងសម្រាប់ការធ្វើងៀតនៅខាងខ្ញុំគឺប្រើប្រាស់ម៉ាស៊ីនហាសម្ងួតក្នុងបន្ទប់អត់ចិត្តធានាជូនអត់មានរុយអត់មានធូលីដីអត់មានប្រើប្រាស់សារធាតុគីមីណាមួយរក្សាទុកទេហើយការហាសម្ងួតគឺហាលដល់កម្រិតស្ងួតល្អខ្លាំងមែនទែនអញ្ចឹងទៅគឺបងប្អូនញ៉ាំទាំងទំនុកចិត្តសម្រាប់ងៀតគឺការទិញ1គីឡូ25ដុល្លារងៀតគោហើយនិងងៀតក្របីតម្លៃដូចគ្នាបងប្អូនណាស្មើនឹង100,000រៀលរាល់ការទិញចាប់ពី1គីឡូឡើងទៅ1គីឡូមាន2កញ្ចប់1កញ្ចប់កន្លះគីឡូបងប្អូនអាចយកងៀតគោសុទ្ធក៏បានងៀតក្របីសុទ្ធក៏បានសម្រាប់ការថែមជូនមានជ្រក់3ជម្រើសសម្រាប់បងប្អូនមានជ្រក់ល្ហុងជ្រក់ឆៃថាវហើយនិងជ្រក់ត្រកួនឆ្ងាញ់សម្រាប់ការទិញចាប់ពី1គីឡូឡើងទៅថែមជូនជ្រក់2មុខបងប្អូនណាហើយសម្រាប់បងប្អូននៅភ្នំពេញកំងភ្លាមដឹកជូនភ្លាមសម្រាប់បងប្អូននៅខេត្តក៏អាចផ្ញើជូនបានដែរហើយសម្រាប់ងៀតគឺជ្រើសរើសរសជាតិបានហឹរតិចហឹរខ្លាំងតាមតម្រូវការបងប្អូនទាំងគ្នាអរគុណច្រើន។